ម្សិលមិញសំឡងជួអ្នកចិត្តខាងឬក៏ហៅថាមជូយួនតមកថ្ងៃនេះគឺថាសំឡងជួប្រេសិមុនម្ដងចាបើនិយាយចំទៅសម្រាប់ខែនេះបានសំឡងពីវិមុខនេះនិយាយថាជាតិមួយជាតិបាយអស់ពីប្រចាំអ្នកឯងដឹងខ្លួនទេនិយាយទៅខែនេះដឹងកន្លែងគីឡូតែម្ដងចំពោះរបៀបធ្វើមុខហូបមួយនេះណាគឺខ្ញុំមើលតាមវីដេអូរបស់បងខុនគឹមហៃចាខ្ញុំឃើញគាត់ស្លនិយាយថាតំណងនៅតំណងឥឡូវនេះអត់ប្រមាណបានយើងទៅទិញគ្រឿងមកស្លតាមគាត់ដែរមើលហើយយើងនឹងធ្វើតាមរបៀបដែលគាត់បានណែនាំទាំងអស់ចាំដឹងមើលថាតើមុខហូបនេះឈ្មោះឆ្ងាញ់ដូចគាត់និយាយមែនអត់តោះឥឡូវមកតាមតាមទស្សនាទាំងអស់គ្នាចាចំពោះបន្លែវិញគឺថានេះខ្ញុំមានតែ3មុខទេដូចតែខ្ញុំទៅដោះផ្សារហ្នឹងទិញហើយនឹងផ្លិតត្រប់ហ្នឹងឯងចឹងឥឡូវអត់បានដាក់ត្រប់ទេហើយចំពោះម្ទេសដែរគឺថាខ្ញុំទៅទិញចាំម៉ូខ្ញុំក៏អត់មានម្ទេសក្រហមចឹងទៅខ្ញុំទិញបានតែម្ទេសផ្លប់អឺក៏ឃីវហ្នឹងទេចាហើយបន្លែមួយមុខទៀតគឺថាមានបេងប៉ោះខ្មែរជាមួយនឹងផ្សិតចំបើងខ្ញុំអត់ទិញអត់បានដូចគ្នាបេងប៉ោះស្ទ្រូប៊េរីហ្នឹងចាខ្ញុំទិញអត់បានខ្ញុំក៏អត់ដាក់ទៅខ្ញុំអត់ទៅប៉ុណ្្នឹងទេចាចំពោះគ្រឿងក្រៅវិញគឺខ្ញុំដាក់ដូចគាត់តែម្ដងចាដែលមានរំដេងមានល្មៀតមានស្លឹកក្រូចចាចំពោះស្លឹកក្រូចខ្ញុំអត់ដាក់ច្រើនទេដោយសារតែប្រទេសខ្ញុំអត់សូវចូលចិត្តស្លឹកក្រូចខ្លាំងទេអញ្ចឹងណាចាខ្ញុំដាក់តែ2ធៀងទេពីសម្លឹកហ៎ចាហើយចំពោះល្មៀតខ្ញុំដាក់ពាក់កណ្ដាលខ្ញុំដងឲ្យបែកវៀតណាមហើយខ្ញុំដាក់ខ្ទឹមក្រហមគឺចំនួន2មើមដោយសារសម្លខ្ញុំបរិមាណរៀងច្រើនដែរចាខ្ញុំដាក់2មើមតែម្ដងចាចំពោះគល់ស្លឹកគ្រៃវិញដែរគឺខ្ញុំដាក់2ដើមដូចគ្នាហើយចំពោះខ្ទឹមសខ្ញុំដាក់តែ3មើមហ្នឹងទេខ្ញុំដំតែបែកបែកស្លឹកក៏បានដែរចំពោះគល់ស្លឹកគ្រៃវិញខ្ញុំយកតែដំជ្រុញផ្សេងព្រោះសោះជ្រុញនេះតូចពេកដំមិនបែកទេចាឥឡូវនេះគ្រឿងផ្សំរបស់នេះខ្ញុំគឺរួចរាល់ហើយខ្ញុំក៏ចាប់ដើមធ្វើការបេះស្លឹកម្រះព្រៅរបស់យើងហើយម្រះព្រៅនេះថាទិញតែ500ក្រាមមកក្តាប់តែម្ដងចាឥឡូវនេះគឺថាយើងដាក់ខ្ទះឲ្យក្តៅតោះមកខ្ញុំដាក់ខ្លាញ់ចូលហើយខ្ញុំដាក់គ្រឿងទាំងអស់ចូលទៅរំលីងតែម្ដងចានិយាយទៅខ្ញុំរំលីងទីបានដូចគាត់បានណែនាំអញ្ចឹងចាមានចំសោខ្ទឹមក្រហមអញ្ចឹងរំលីងឲ្យរឿងហ្នឹងឈ្ងុយឈ្ងុយចឹងមកតោះមករំលីងដាក់ប្រហុកហើយពេលគេច្រាមប្រហុកនេះអត់បានថតជូនបងប្អូនទៅទេចាដោយសារនៅឃើញថាប្រហុកខ្ញុំវាឆ្អឹងតែខ្ញុំក៏ច្រាមអញ្ចឹងទៅយើងកាត់បន្ថយឆ្អឹងពេលហើយខ្ញុំផ្លិចថតមួយទៀតគឺអំបិលទុំចូលចានេះខ្ញុំឆាអំបិលទុំហ្នឹងឲ្យវាទុំជ្រៀងតិចណាចាខ្ញុំបាយបាយតិចមកខ្ញុំចាក់ទឹកមកចូលឆាត្រឡប់ឆាត្រឡប់អញ្ចឹងណាចាំពេលដែលសាច់មួនរបស់នេះខ្ញុំចាប់ដើមមានក្លិនឈ្ងុយឈ្ងុយហើយខ្ញុំក៏ចាប់ដើមដូចទឹកប្រៃដែរចំពោះនៅក្នុងវីដេអូបងខុនគឹមហៃក៏ដាក់ជាមួយនឹងអឺភាសាសុខមួនណាតែរិះសាខ្ញុំអត់មានតែទៅជាមួយវិញតែក្លិនឈ្ងុយគឺមិនចាញ់គ្នាទៅឡើយបន្ទាប់ពីខ្ញុំឆាជាមួយនឹងទឹកត្រីឲ្យមានក្លិនឈ្ងុយហើយខ្ញុំក៏ចាប់ដាក់ទឹកបញ្ចូលចាចំពោះទឹកនេះដែរគឺខ្ញុំដាក់បរិមាណម៉ាត់ស្មើទឹកស្មើកាក់តែម្ដងខ្ញុំមិនឲ្យទឹកច្រើនពេកទេចាសម្ងរនេះបានទឹកស្មើទឹកស្មើកាក់គឺថាឆ្ងាញ់ខ្លាំងណាចាពេលខ្ញុំចាក់ទឹកចូលហ្នឹងគឺខ្ញុំទុកឲ្យចាគ្របដាក់ឲ្យពុះសិនណាបន្ទាប់ពីថាសម្ងររបស់ខ្ញុំពុះឃើញថាឡើងពណ៌ស្អាតហើយខ្ញុំក៏ចាប់ដាក់ដាក់គ្រឿងមានដូចជាអំបិលកន្លះស្លាបព្រាប៊ីចេងកន្លះស្លាបព្រាជាមួយនឹងស្ករត្នោតកន្លះស្លាបព្រាហើយនឹងរួចជាមួយនឹងស្ករសហ្នឹងមួយស្លាបព្រាកាហ្វេពីលើដើម្បីឲ្យរសជាតិហ្នឹងគឺថាឈ្ងុយរសជាតិដិតអញ្ចឹងណាចាតែពេលខ្ញុំដាក់គ្រឿងរួចរាល់ខ្ញុំក៏ចាប់ដាក់ដាក់បន្លែទាំង3មុខហ្នឹងចូលស្មើគ្នាតែម្ដងហើយតែខ្ញុំដាក់បែបនេះគឺដោយសារតែបន្លែទាំងអស់នេះខ្ញុំអត់ត្រូវការឲ្យស្លោកខ្លាំងពេកទេខ្ញុំដាក់ត្រឹមតែមួយពុះទេអញ្ចឹងណាចាឥឡូវនេះខ្ញុំមើលឃើញថាបន្លែរបស់ខ្ញុំគឺថាឆ្អិនល្មមហើយខ្ញុំក៏ចាប់ដាក់បង់ម្រះព្រៅចូលហើយម្រះព្រៅនេះដូចគាត់ប្រាប់អញ្ចឹងពេលទឹកពុះខ្លាំងគឺយើងបង់ចូលទៅចានិយាយពីថាម្រះព្រៅយើងនៅឃ្លីវបានល្អមែនតែនហើយនិយាយពីខ្លួនសម្លវិញនិយាយពីថាឈ្ងុយខ្លាំងមែនតែនតែម្ដងចំពោះសម្លនេះដូចគាត់និយាយអញ្ចឹងស្លតែ15នាទីទៅ20នាទីគឺឆ្អិនតែម្ដងប៉ុន្តែក៏អត់ស្ដាយទៅលើមាន់ដូចគ្នាចាបើកាលណាយើងរើសប៉ះមាន់រឿងចាស់ក៏សម្លនេះយើងត្រូវការពេលរងយូរដែរប៉ុន្តែដោយសារមាន់ខ្ញុំរើសនេះគឺមាន់ខ្ចីចាអញ្ចឹងខ្ញុំស្លត្រឹមតែ20នាទីគឺថាឆ្អិនបានញ៉ាំតែម្ដងហើយនិយាយពីថាក្រាន់តែមើលឃើញពណ៌ទឹកសម្លនិយាយពីថាតំណងខ្លាំងមែនតែនហើយរសជាតិនិយាយពីថាឆ្ងាញ់ចាឆ្ងាញ់នេះគឺជាលើកទី1ដែលខ្ញុំស្លមកជួបប្រៃសាច់មាន់នេះប៉ុន្តែនិយាយពីថារសជាតិគ្រួសារខ្ញុំថាអូឆ្ងាញ់ចានិយាយពីថាញ៉ាំតែម្ចាស់ដល់5គ្រាប់អូយហើយបែកញើសខ្ចាយតែម្ដងចាតំណងទេបងប្អូនហើយបើសិនជាបងប្អូនអត់ដែរបានចាក់ទេកុំភ្លេចធ្វើសាច់ញ៉ាំទាំងអស់គ្នា